Benjamin Franklin បាទទោះបីជាអ្នកខ្លះមិនស្គាល់ឈ្មោះក៏ប៉ុន្តែភាគច្រើនប្រកាសជាធ្លាប់ឃើញមុខពីព្រោះថារូបរបស់លោកគឺស្ថិតនៅលើក្រដាសប្រាក់ 100 ដុល្លារអាមេរិកលោកបេនជាមីនហ្វ្រាំងក្លីនគឺជាឯករាជ្យជនមួយរូបនៅក្នុងចំណោមឯករាជ្យជនតែពីររូបគត់ដែលមិនមែនជាប្រធានាធិបតីអាមេរិកក៏ប៉ុន្តែមានរូបថតនៅលើក្រដាសប្រាក់ដុល្លារ អ៊ីស្រាអែលជំនួយរូបទៀតគឺលោកអេលិចសានដឺហាមីលតនរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុដំបូងបង្អស់របស់អាមេរិកហើយដែលមានរូបនៅលើក្រដាសប្រាក់10ដុល្លារ។ថ្វីត្បិតតែមិនធ្លាប់កាន់តំណែងជាប្រធានាធិបតីអាមេរិកក៏ប៉ុន្តែលោកបេនជាមីនហ្វ្រាំងក្លីនត្រូវបានគេចាត់ទុកថាជាអ្នកនយោបាយដ៏មានឥទ្ធិពលមួយរូបនៅក្នុងប្រវត្តិសាស្ត្រអាមេរិក។ពីព្រោះថាលោកស្ថិតនៅក្នុងចំណោមឥស្រាជនទាំង7រូបដែលជាបិតាស្ថាបនិ
លោក Benjamin Franklin ក៏ជាអ្នកវិទ្យាសាស្ត្រដ៏ល្បីល្បាញមួយរូបផងដែរដែលលោកត្រូវបានគេចាត់បញ្ចូលទៅក្នុងចំណោមអ្នកវិទ្យាសាស្ត្រដែលបានដើរតួនាទីយ៉ាងសំខាន់បំផុតនៅក្នុងប្រវត្តិនៃការរកឃើញថាមពលអគ្គិសនីដែលមនុស្សជាតិយើងប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុងពេលបច្ចុប្បន្ននេះ ហើយមិនទាន់ចាប់កំណើតចរិតឯករាជ្យមួយនៅឡើយនោះទេឪពុកម្តាយរបស់ ហើយចាប់អាជីពជាបុព្វជិតគ្រីស្ទសាសនាទើបបញ្ជូនហ្វ្រាំងក្លីនឲ្យទៅរៀនត្រៀមនៅសាលាភាសាឡាតាំងក៏ប៉ុន្តែនៅទីបំផុតទៅដោយសារតែបញ្ហាជីវភាពហ្វ្រាំងក្លីនចូលសាលាបានតែ២ឆ្នាំប៉ុណ្ណោះក៏ត្រូវបោះបង់សាលាតាំងពីទើបនឹងមានអាយុបាន១០ឆ្នាំមកម្ល៉េះជប់ពីសាលាហ្វ្រាំងក្លីនទៅជួយធ្វើការឪពុកបាន២ឆ្នាំមុននឹងទៅធ្វើជាកូនជាង រៀនខាងបោះពុំជាមួយនឹងបងប្រុសបងប្រុសរបស់ហ្វ្រាំងក្លីននៅពេលនោះបានបង្កើតកាសែតមួយដែលគេចាត់បញ្ចូលទៅក្នុងចំណោមកាសែតឯករាជ្យដំបូងគេនៅអាមេរិកហើយនៅពេលនោះហ្វ្រាំងក្លីនដែលជាកូនជាងគឺជាអ្នកទទួលការងារខាងរៀបចំពុម្ពអក្សរក្នុងពេលជាមួយគ្នាហ្វ្រាំងក្លីនដែលមានអាយុទើបនឹងបាន 15 ឆ្នាំបានសុំសរសេរអត្ថបទដើម្បីយកទៅចុះផ្សាយនៅក្នុងកាសែតរបស់បងប្រុស ការបដិសេធរបស់បងប្រុសមិនបានធ្វើឲ្យហ្វ្រាំងក្លីនរួយរៀននោះទេហ្វ្រាំងក្លីននៅតែសរសេរអត្ថបទដោយប្រើឈ្មោះខ្លាំងៗហើយផ្ញើទៅឲ្យកាសែតដើម្បីសុំចុះផ្សាយអត្ថបទរបស់ហ្វ្រាំងក្លីនមិនត្រឹមតែត្រូវបានកាសែតសុខចិត្តយកទៅចុះផ្សាយនោះទេតែថែមទាំងបានដាក់នៅលើទំព័រមុខថែមទៀតចាប់ពីពេលនោះមកហ្វ្រាំងក្លីនបានបន្តសរសេរអត្ថបទដោយប្រើឈ្មោះខ្លាំងៗនេះជាច្រើនទៀតផ្ញើទៅឲ្យកាសែតចុះផ្សាយ ហើយនៅក្នុងអត្តមរខ្លះហ្វ្រាំងក្លីនបានសរសេររីករាយអាញាធរព្រមទាំងសរសេរការពីសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិគឺជាសរុបហ្វ្រាំងក្លីនបានសរសេរអត្តមរចំនួន14ចុះផ្សាយលើទំព័រកាសែតរបស់បងប្រុសហើយនៅក្នុងអត្តមរទី14ដែលជាអត្តមរចុងក្រោយហ្វ្រាំងក្លីនបានបង្ហាញអត្តសញ្ញាណពិតប្រាកដឲ្យគេដឹងថាលោកគឺជាអ្នកសរសេរអត្តមរអស់ទាំងនេះក្រោយមកទំនាក់ទំនងរវាងហ្វ្រាំងក្លីននិងបងប្រុស នៅឆ្នាំ 1723 Benjamin Franklin នៅក្នុងវ័យ 17 ឆ្នាំដែលបានរត់ចេញពីផ្ទះរបស់បងប្រុសនៅឯទីក្រុង Boston បានធ្វើដំណើរទៅដល់ទីក្រុង Philadelphia នៅទីនោះ Franklin បានចាប់ផ្ដើមជីវិតពីដៃទទេដោយប្រកបរបរជាជាងបោះពុំទៅតាមជំនាញដែលរៀនពីបងប្រុសរបស់ខ្លួនពីដំបូងឡើយ Franklin ធ្វើការជាកូនឈ្នួលរបស់គេ
But tỏ mộc, bàn láng phu chì nẹ cực cồng rộng bông, hai pram chnam kào bọc tiết, nửa chnam mùi bom pram pi rơi mọc phay pram bấy. Franklin bàn xâm lạc chốc phu ca ở kế, hào chắc bạc ở rộng bông mùi đẹp lưu này, prom tăng bàn bằng cao kết giải thức mây mùi, lại đã chung mô tha The Pennsylvania Gazette. Kết mộc trăm nồng bình nụ, Benjamin Franklin bàn khai tư chì nẹ miên mộc miên mòn mà nẹ, nơi Philadelphia, chia tạc cả rộng bông, chia tạc cả kết giải, nâng chỉ nạ sở xế ăn tạm bát kết sạch. Franklin, riêp cả có sàng cụ xá lên miền cùng bộ mà nẹ, nâng sợi mà nẹ. Hãy cùng phê chú mùi khi nè nụ. Franklin có bàn phương sạc mạp phiếp khá phai sân cung chi trang phòng đáy chi bị xế. Cứ sạc mạp phiếp tệ tổng tư nâng cả lưu đầm ca cao ở bồm, nâng sợ lợi thua nửa khu sân cung. Franklin, bàn bằng cát khu lạc mùi, chú mùa thả The Gentle, đặt bây bộ mô phụ đông sở mạ chức, អោយធ្វើការជជែកដេញដោលគ្នាអំពីបញ្ហាសង្គមសិលធម៌នយោបាយទស្សនវិជ្ជានិងវិទ្យាសាស្ត្រព្រមទាំងចែករំលែកចំណេះដឹងនិងបទពិសោធន៍គ្នាទៅវិញទៅមកតាក់ទងទៅនឹងកិច្ចការជំនួញបន្តិចម្ដងបន្តិចម្ដងការងារក្លឹបចិនទូនេះបានរីករាលដាលទៅជាសកម្មភាពសង្គមជាច្រើនផ្សេងផ្សេងទៀតនៅឆ្នាំ 1731ដើម្បីបំពេញតម្រូវការខាងចំណេះដឹងនិងការអានរបស់សមាជិកក្លឹប Franklin bàn phụ đưa vào đám cầm nít, bằng cáo tôi chưa bằng nào lại mũi, chứ mô thà Library Company of Philadelphia. Đại nước đồng nào cá rồi hôn một tôi đồng vị bắt cho bọn. Hãy đại tự bán kỳ chắc túc, thà chi sẽ thà bàn vô bà thố đo chậm nạp bằng phốt rồi bà xá rất ảm rịch. Lời bình nít thì tiết, tám cá trình chế phát đô dụ bọt khí nước nông club, Franklin có bàn sản phẩm đáy ở bằng cáo tôi chưa cổng bộ lực đại kỳ phẩy sản chất bởi trăm tình cổng Philadelphia. Nếu mừng cáo chưa có rửa xa xoắn rửa xoắn rửa xoắn rửa xoắn, đáy chưa có rửa xa xoắn rửa xoắn phương cả bình máu đói tụ thu bạc khải hoài bạc khải ní. Cứ bàn máu bị cả dục bôn lưu ả cho là nạ trọng rồi bác bởi chứa chút nó không cổng. Cảm bí bản hạt lấy, cổng bồn lốt ở kỳ phầy nâng có rửa xa xoắn rửa xoắn rửa. Benjamin Franklin bàn chú rung phụ đuôi bạc đám cầm nít bằng các sở thác bàn xăm khăn mua chung lượng sinh tiết khá vì sai ảo rúng. Rung miến bàn đất sập hiệp Philadelphia đã cài mốc bạn khai tư chí sở cao vật chơi lại Pennsylvania. Nâng bần đất sở phía tư sản vị trí ảm rách, rư American Philosophical Society. Đãi tương ổn ní, sở sân ta chí sở thả bản ốc rùm đo chậm nạc bằng phát rộ bảm rách. Háu đại nơi ta bần tố miên làm nạc ca rồi hô một tôn nâng phía bắt cho bảo ní. Nơi chân năng mươi quán phòng phía rồi sai sắp rộng bầy. Benjamin Franklin nơi không vầy sai sắp rộng bầy chân ám. Bạn khai tư chân ảnh miên trong sắp mặt lọt lọc sắp nóng. Lưu môm ai nâng rút nơi đòi xuôn đau mân trọng bạch phương ca rút cò rộng xì ở vết tầng ọt. Franklin có bàn chôn ý vọt bị ca nghi chia thật cài rộng bông nâng thật cài xa bộ đời miên. Háu chân này bêl tư lưu ca nghi sẵn cúm bộ lột chô khổ nông cách ca này vô bái. Bọn trang phương ca sắc đang chiếc trong nó chân nổ chất rộng bằng lúc tâm bị khẩm ứng chiếc bị xế, cứ tệ tổng tư nâng vị xác ở kia xin ý. Kết mộc tấm xa mạch cao bà Franklin cư nực nông sát tập vật tị đập rộng bấy, thì phải tập bất tay mà lưu dưỡng thóp sân kết khớn lưng cho lòng cách bà bị sọt khá khá ẩm bị ở kia xin ý. Có bàn tay cả vô đăng ẩm bị vị xác ní, nơi miên cầm rạch tách tui nhờ lào ý. Háu cư nâng bằng toàn ác dục thăm ở bộ lạc kia xin ý ní, mốc ថាមពលអគ្គិសនីដែលត្រូវបានគេយកមកប្រើប្រាស់ជាក់ស្ដែងគឺអគ្គិសនីស្តាទិកហើយប្រើតែនៅក្នុងទស្សនីយភាពជាលក្ខណៈកំសាន្តតែប៉ុណ្ណោះនៅពេលមួយនៅពេលទៅលេងស្រុកកំណើតនៅឯទីក្រុងបូស្តុនបេនជាមីនហ្វ្រាំងឃ្លីនបានឃើញការសម្ដែងរបស់អ្នកវិទ្យាសាស្ត្រម្នាក់មកពីស្កុតឡែនដែលយកបំពង់កែវទៅត្រដោះរួចហៅយកទៅដាក់ក្បែរជើងក្មេងប្រុសម្នាក់បង្កើតទៅជាផ្កាភ្លើងដោយភ្លេចបន្ទោទស្សនីយភាពនេះ บ้านฟัวไอแฟรงคลินมีการพยายามเอาหนึ่งจุดจะอย่างคลังหากขนมปีชุมวิทย์นี้ก็มีในจังหวะที่ช้างฟังได้แฟรงคลินจ้องยุลจ้องดังซีจมรือไอหูตีเอาไว้ได้ตั้งแต่เจตสินในยาพิษดำไปกำสันแผลจังหวะและการมีหลังคือในตรงถัดตั้งให้ได้ไว้การตรวจดอบวงปงเก๋าหากยกตัวดักกับไม้จึงขมิ้นโปร่งนี้ไอบังการตัวเจี๊ยบกาเพื่ออาเกสินีบาน ตาประกาศเปลืองนี้หนึ่งเพลย์บรรทุกมีนเอาไว้ขอกเนี่ยปีต่อรับตัวฟิลาเดลเฟียเวงแฟรงคลินมันจำนายเพื่ออย่างจะร้านฝึกการศึกษาหนึ่งปีสองหลับตัว
អំពីអ្វីដែលលោកបានសង្កេតឃើញនៅក្នុងទស្សនីយភាពនៅប៊ូស្តុននៅក្នុងការពិសោធន៍នេះហ្វ្រាំងក្លីនបានរកឃើញថាការត្រដោះវត្ថុមួយទៅនឹងវត្ថុមួយទៀតវាមិនបង្កើតឲ្យមានអគ្គិសនីនោះទេតែផ្ទុយទៅវិញគឺគ្រាន់តែប្រមូលអគ្គិសនីដែលមានស្រាប់ហើយតែប៉ុណ្ណោះពូលគឺបន្ទុកអគ្គិសនីដែលមាននៅក្នុងវត្ថុមួយអាចត្រូវផ្ទេទៅវត្ថុមួយទៀតហើយនៅក្នុងករណីនេះបន្ទុកអគ្គិសនីរវាងវត្ថុទាំងពីរត្រូវបាត់ដំណ
ដែលមានបន្ទុកអាកាសនីអវិជ្ជមានឬដកដូច្នេះហើយបានជានៅពេលដែលគេយកវត្ថុតាំងពីទៅដាក់ក្បែរគ្នាឬប៉ះគ្នាដើម្បីបង្កើតនៅលំនឹងឡើងវិញលំហូរនៃបន្ទុកអាកាសនីឬមានវត្ថុតាំងពីនេះក៏កើតមានឡើងហើយបង្កើតទៅជាចរន្តអាកាសនីត្រឹមស្ដីតេតងទៅនឹងបន្ទុកអាកាសនីនេះត្រូវបានគេយកមកប្រើរហូតមកទល់នឹងសត្វថ្ងៃហើយសូម្បីតែពាក្យថាបន្ទុកអាកាសនីវិជ្ជមានឬបូក នឹងបន្ទុកអាកាសនីវិជ្ជមានឬដកដែលប្រើជាដំបងដោយបេនជាមីនហ្វ្រាំងឃ្លីននោះក៏ថានៅជាពាក្យបច្ចេកទេសអាកាសនីដែលគេនៅបន្តប្រើប្រាស់ជាទូទៅរហូតមកទល់នឹងពេលបច្ចុប្បន្ននេះក៏ប៉ុន្តែនេះមិនមែនជាស្នាដៃខាងវិទ្យាសាស្ត្រដ៏ចម្បងបំផុតរបស់បេនជាមីនហ្វ្រាំងឃ្លីននោះទេអ្វីដែលបានធ្វើឲ្យហ្វ្រាំងឃ្លីនមានកេរ្តិ៍ឈ្មោះល្បីរន្ទឺតាំងពីពេលលោកនៅរស់និងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះ Benjamin Franklin បានផ្ដោតអារម្មណ៍យ៉ាងខ្លាំងទៅលើភាពស្រដៀងគ្នារវាងផ្កាភ្លឺនៃការចេញពីបន្ទុកអាកាសនីនិងរន្ទះហ្វ្រាំងឃ្លីនបានធ្វើការកត់សម្គាល់ថាបាតុភូតតាំងពីនេះបង្កើតជាពន្លឺដែលមានពណ៌ស្រដៀងគ្នាទម្រង់ស្រដៀងគ្នាគ្រាន់តែមួយតូចមួយធំបង្កើតជាសម្លេងដូចគ្នាគ្រាន់តែមួយតិចមួយខ្លាំងមានទំនាញជាមួយនឹងលហៈដូចគ្នាលក្ខណៈឡាហ្វ្រាំងឃ្លីនក៏បានទាញចេញនូវសមត្ថកម្មមួយថារន្ទះ នឹងអាកាសនីតាំងពីដើមគឺជាបាតុភូតតែមួយក៏ប៉ុន្តែនេះគ្រាន់តែជាទស្សនៈមួយប៉ុណ្ណោះដើម្បីអាចបញ្ជាក់ច្បាស់លាស់តាមលក្ខណៈវិទ្យាសាស្ត្រអំពីសមត្ថកម្មនេះ Franklin ត្រូវការជាចាំបាច់នឹងការធ្វើពិសោធន៍ជាក់ស្ដែងហ្វ្រាំងឃ្លីនបានសរសេររៀបរាប់ទាំងអំពីទ្រឹស្ដីនិងអំពីគម្រោងរបស់លោកនៅក្នុងការធ្វើពិសោធន៍ទៅលើរន្ទះ នឹងអាកាសនីតាមកំណត់របស់ហ្វ្រាំងឃ្លីនដើម្បីធ្វើពិសោធន៍គេត្រូវការទីតាំងខ្ពស់ដូចជាភ្នំឬអាគារខ្ពស់ឬបង្គោលខ្ពស់ណាមួយដែលមានចុងជាលោហៈដើម្បីតាក់ទាញរន្ទះហើយគេត្រូវការតបជាប់ខ្សែចម្លងអាកាសនីពីចុងបង្គោលមកលើដីដើម្បីអាចវាស់មើលថាតើរន្ទះពិតជាអាកាសនីមែនឬក៏យ៉ាងណាក៏ប៉ុន្តែដោយសារតែនៅពេលនោះ នៅហ្វីឡាដែលហ្វៀមិនមានអាកាសខ្ពស់ហើយក៏មិនមានទីតាំងដែលជាទួលឬភ្នំខ្ពស់ Franklin ក៏បែកគំនិតចង់ធ្វើពិសោធន៍តាមរយៈការបង្ហោះខ្លែងដែលមានចងខ្សែចម្លងអាកាសនីភ្ជាប់ទៅលើដីជំនួសបង្គោលលោហៈទ្រឹស្ដីនឹងគម្រោងធ្វើពិសោធន៍របស់ Franklin ត្រូវបានគេយកទៅបង្ហាញនៅវិទ្យាសាស្ត្រនៅឯរាជបណ្ឌិតសភាវិទ្យាសាស្ត្រអង់គ្លេសគឺ The Royal Society ព្រមទាំងត្រូវបានគេយកទៅចុះផ្សាយជាសាធារណៈនៅឆ្នាំ 1750 ពីឆ្នាំក្រោយមកទៀតគឺនៅដើមឆ្នាំ 1752 ទ្រឹស្ដីនិងរបៀបធ្វើពិសោធន៍របស់ Franklin ត្រូវបានគេយកទៅបកប្រែជាភាសាបារាំងហើយព្រះមហាក្សត្របារាំងនៅពេលនោះគឺព្រះបាទ លুই ទី 15 បានបញ្ជាឲ្យអ្នកវិទ្យាសាស្ត្របារាំងធ្វើការពិសោធន៍ជាក់ស្ដែងដើម្បីឲ្យបញ្ជាក់ពីទ្រឹស្ដីរបស់ Benjamin Franklin ការពិសោធន៍ត្រូវបានគេរៀបចំធ្វើឡើងនៅក្នុងភូមិតូចមួយឈ្មោះថាណាលីឡាវីលស្ថិតនៅជាក្រុងផែកខាងជើងទីក្រុងប៉ារី ហើយនៅថ្ងៃទី10ខែឧសភាឆ្នាំ1752លទ្ធផលនៃការធ្វើពិសោធន៍នេះបង្ហាញថារន្ទះនិងអាកាសនីគឺពិតជាបាតុភូតតែមួយប៉ុណ្ណែនហើយអ្នកវិទ្យាសាស្ត្របារាំងបានរាយការណ៍ទៅកាន់រាជបណ្ឌិតសភាវិទ្យាសាស្ត្របារាំងថាអ្វីដែលបេនជាមីនហ្វ្រាំងឃ្លីនបានលើកឡើងវាមិនមែនត្រឹមតែជាសមិទ្ធកម្មលើក្រដាសនោះទេតែវាគឺជាការពិតជាក់ស្ដែងដែលអាចបញ្ជាក់យ៉ាងច្បាស់លាស់តាមរយៈការធ្វើពិសោធន៍តាមលក្ខណៈវិទ្យាសាស្
Benjamin Franklin នៅមិនទាន់បានដឹងពីការធ្វើពិសោធន៍នៅបារាំងនេះនៅឡើយទេក៏ប៉ុន្តែគេឈ្មោះរបស់លោកបានល្បីសុះស្រាយជាអន្តរជាតិរួចជាស្រេចទៅហើយព្រះបាទលូវីទី15បានបញ្ជាឲ្យអ្នកវិទ្យាសាស្ត្របារាំងនាំដំណឹងស្តីពីលទ្ធផលនៃការធ្វើពិសោធន៍ទៅប្រាប់ តែក៏ប៉ុន្តែទ្រឹស្ដីនៅវិធីធ្វើពិសោធន៍ដែលរៀបចំឡើងដោយ ហើយត្រូវបានខំចាត់ឈប់រៀនតាំងពីអាយុ15ឆ្នាំមកនោះត្រូវបានសាកលវិទ្យាល័យដ៏ល្បីល្បាញចំនួន2នៅអាមេរិកគឺសាកលវិទ្យាល័យ Harvard និង Yale សម្រាប់ផ្ដល់សញ្ញាបត្រកិត្តិយសហើយលើសពីនេះទៅទៀតលោកត្រូវបានគេទទួលឲ្យចូលជាសមាជិកនៃស្ថាប័នវិទ្យាសាស្ត្រដ៏ល្បីល្បាញបំផុតមួយនៅលើឆាកអន្តរជាតិនៅពេលនោះគឺរៀនបានសិទ្ធិវិទ្យាសាស្ត្រអង់គ្លេសឬ The តើអ្នកកំពុងតែមានបញ្ហាក្នុងការគ្រប់គ្រងទិន្នន័យការលក់មែនដែរឬទេ Easy POS អាចជួយអ្នកបានជាកម្មវិធីគ្រប់គ្រងការលក់តាមប្រព័ន្ធកុំព្យូទ័រដែលមានភាពវៃឆ្លាតត្រូវតាមគោលបំណងនិងគោលដៅដែលអ្នកចង់បានតម្លៃពិសេសចាប់ផ្ដើមត្រឹមតែ $380 ដុល្លារតែប៉ុណ្ណោះងាយស្រួលគ្រប់គ្រងទិន្នន័យចំណូលចំណាយរបស់លោកអ្នកប្រើប្រាស់ជាលក្ខណៈអនឡាញគ្រប់ទីកន្លែងគ្រប់ពេលវេលានិងជំរុញអាជីវកម្មរបស់លោកអ្នកទទួលបានភាពជោគជ័យដែលនាំមកជូនដោយ Biz Advisor